កំពុងតែចាប់ផ្ដើមក៏អត់ហើយចូលមើលឲ្យជួយសៀចូលក្រុមចូលក្រុមអ្នកមួយអ្នកមួយផងបងប្អូនអាងជន់ប្រកងចិត្តរួចហើយអាខ្នេះរួចហើយមានប្រកងមានអីរួចហើយខ្នេះខ្នេះក៏មានដែរប្រកងណាខ្នេះ4អាងទៀតនៅសល់តែ5អាងទៀតទេរួចហើយប្រកងនៅសល់តែ5អាងទៀតទេអានេះតាមឡំចេកយូរហើយអានេះ2អាងទួចពណ៌ត្រាំអានេះត្រាំរួចហើយនៅចាប់ដាក់ប្រកងចូលទេអានេះដូចគ្នាត្រាំឡំចេករួចហើយនៅចាប់ប្រកងចូលទេម្លាយប្រកងទឹកដៃជាងងាយបានចង់បានជាងក៏ធ្វើអាងចាំប្រកងតចាំមានលំលំទេណាតចោះឈ្មោះចង់បានអីតសក់ត្រង់ជួពួកងាយទេបច្ចេកវិទ្យាមកពីថៃធ្វើអាងមានលំលំណាមានយកទៅលុយមានអាងប្រកងមិនចេះធ្វើណាមានចិត្តធ្វើណាលុំលុំណាជាងអាងបកងវាបច្ចេកទេសមកថៃហឺមកជាងដៃមកសយោសយោបដកសយោបដោះមានសយោនេះសយោបរហូតទឹកអាចបកងនេះហូរចេញមកក្រៅលើកតែស្នុកទៅហើយបាទឃើញទេនេះអត់តែ3ដុំទេមិនចាំបកងបានចំណេញពេលវេលាទៀតតែអត់ច្រើនអស់ច្រើនហើយដាក់តែ3ដុំមកស្អាតហ្មងបានចូលមើលជួយឡាច់ជួយសៀងចូលក្រុមម្នាក់មួយហ្មងបងអានេះទៀតបកងដាក់ទៀតប្រើបកងពោះពងមិនតបានញាស់ទេទៀតបំបែកពួកមេពោមេអីមកខាងនេះខ្លះកូនមកអាងតនេពេកនេះឥឡូវពោះត្រាំដើមជែក2អាងទៀតអស់ហើយដីអញ្ចឹងបកងពេញអស់ហើយពេលនេះ720អាងហើយ720អាពេលនេះអូអរគុណបងណាបានជួយដាក់ជីសៀបបងអើយមានលំលំណាអាបកងណងាចង់ទិញមេពូជមេអីក៏មានលក់ដែរណាមេពូជបកងមេពូជក៏មានលក់ដែរមេពូជកូនបកងក៏មានលក់ដែរអាឡូអាកូនទូចទូចមិនចង់លក់ទេចង់លក់អាធំធំឲ្យបណ្ដោយអាប៉ឹមប៉ឹមរៀមដៃបណ្ដោយទៅយកទៅរស់ហ្មងយកទូចពេកទៅប៉ុនចង់ចកអីតម្លៃ1000 2000ដែរវាមើលទៅវាថ្លៃហើយយកទៅហ្នឹងខ្លាចតែងាប់ទៀតងាប់ទៅថាបកងអន់អញ្ចឹងយកអាប៉ឹមប៉ឹមរៀមដៃបណ្ដោយទៅឱកាសរស់វាច្រើនទៀត
ជួយយាយមានបងមេពុយមានលក់បងមេពុយមានបងមានមានបងមេពុយមានច្រើនតម្លៃមានច្រើនសេរីបងមានតាំងពីអាយុ5 10អាយុ6 10អាយុ10អាយុ20បងមេពុយក៏មានឧបករណ៍ប្រើប្រាស់ទុកតាក់ទងក្នុងការចិញ្ចឹមបកងក៏មានដែរចង់បានម៉ូទ័រខ្យល់ហើយក៏អាចត្រាក់ត្រូវបានម៉ូទ័រខ្យល់ក៏មានលក់ដែរម៉ូទ័រខ្យល់បើចង់បានអា120វ៉ាត180វ៉ាត250វ៉ាត370វ៉ាត់អីឬមួយ750វ៉ាត់អីតោះប្រាប់ខ្ញុំមុនទើខ្ញុំចូលដីថៃទៅយកមកឲ្យព្រោះមួយអាទិត្យ10ថ្ងៃអីខ្ញុំចូលដីថៃម្ដងអញ្ចឹងខ្ញុំចូលទៅទិញអាវ៉ាន់ដីថៃហ្នឹងកន្លែងបោះដុំអត់ធ្វើនៅខេមទីមានចៃបង BMC មទីមានចៃបងធ្វើតំណាងខេតមទីមានចៃបងចា BMC មទីមានចៃសំដល់មេពងតោះបានចាប់ពួកមេពងមេអីចេញផងមេពងឥឡូវតែជាងធ្វើអាងហ៊ានយកប្រដាក់អង្ក្រោយខ្លៃប៉ះពាល់ស៊ីម៉ងឥឡូវនេះបិទថង់ផងបិទស្បៃប្រោះអសនសិនពួកប្រញាប់បកងវាអត់មានកន្លែងដាក់ចៀតអីធ្វើបាក់បានអាងមួយដាក់បកងមួយដាក់បានអាងពីរដាក់បកងពីរឥឡូវធ្វើប្រាប់ដែរឥឡូវត្រាំដាំចេកពីរអាងទៀតហើយមានទៀតត្រាំពីរអាងទៀតហើយដាំចេកត្រៀមតើដាក់បកងចូលទៀតនេះពីរអាងនេះបានពួកកូនកូនមេពងឲ្យល្មមពួកកូនដាក់កាលនេះដាក់អត់មេពងដាក់មេពងមានអីអេមិនតបានតអូសែមហ្នឹងថ្ងៃតថ្ងៃនេះអាចឃើញតែល្ងាចបន្តិចប្រហែលតឥឡូវពូនេះដើរស៊ីយោអូសែនេះពូស្វានចុះឲ្យវាខំស៊ីយោជាប់បន្តិចតអូសែពីហ្នឹងមកបន្តិចមិនចិត្តណាឆ្ងាយគ្រាន់ដែរតប៉ាម៉ូទ័រខ្យល់តែមួយប្រើចាតអស់លុយអូខ្យល់ស៊ីយោខ្យល់បើយើងអត់ចេះដើរទេវាក្នុងការប្រើប្រាស់បានតិចសយោខ្យល់នេះបន្តបន្តខ្យល់អញ្ចឹងសយោដើរអញ្ចឹងអានេះតែអាត្រេះកន្លែងធបើភាសាថៃហៅធផាត់លំតែបើខ្មែរហៅសយោទប់ខ្យល់អញ្ចឹងយើងបិឆេះម៉ាស៊ីនមកឲ្យម៉ាស៊ីនវាបើខ្យល់ចូលពេញដំណឹងមកបុកមកចូលអានេះទប់ខ្យល់ត្រេះសិនតបមកទៀតបាញ់ឡើងទៅលើនេះមានវ៉ាល់បិទបើកទៀតមិនលំទេធ្វើណែសើមានអីទុបខ្យល់ទុបអីពួកអញ្ចឹងខ្យល់វាបុកតើស្មើគ្នាអញ្ចឹងអាងណាបានអុកស៊ីសែនចាស់ឲ្យច្រើនដបលមិនធ្វើប៉ុណ្ណឹងទេដបលតិចទៀតបានធ្វើដបលអានេះគឺគាត់ដាក់បាំងប្រអសន្នហ្នឹងពួកអាងយើងធ្វើអត់តន់បកងយើងមិនដឹងយុទ្ធនាខ្លះដាក់ផ្ទះឲ្យឡើងល្អឯងច្រើនពេកអត់ណែដើរកុំនេះកូនបកងទៅលក់អាប៉ប៉ុណ្ណឹងឡើមួយរៀលនេះ
3 អ៊ីញហ្នឹងលក់មួយមួយរៀលមានតែទិញអត់នេះមួយម៉ាត់អាឡាមួយម៉ាត់អាឡា3អ៊ីញ2អ៊ីញកន្លះ3អ៊ីញយកទៅធ្វើមេពុយបានបរោហ្នឹងយកប៉ណ្ណឹងទៅអត់ងាប់ទេអញ្ចឹងទៅរស់បរោហ្នឹងអត់ខ្លាចងាប់ទេអើយកន្លងកន្លងបើយកណាអូអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលមើលចូលជួយសៀមកបងប្អូនណាកុំភ្លេចជួយសៀចូលក្នុងក្រុមអ្នកមើលបងប្អូនអរគុណធំធំអូដាក់លូក៏ចិញ្ចឹមបានដែរដាក់លូនិយាយទៅក្នុងការចិញ្ចឹមកងមិនថាដាក់លូមិនថាដាក់ក្នុងកធុងចិញ្ចឹមបានអស់តែសំខាន់គឺក្នុងការមើលថែតែប៉ុណ្ណឹងឯងការលូតលាស់របស់វាកន្លែងធំការលូតលាស់វាក៏លឿនតែបើកន្លែងតូចការលូតលាស់វាក៏យឺតតាមនឹងដែរដូចតែមនុស្សយើងអញ្ចឹងណាចាប់លក់បកងក៏ប៉ុនម្រាមដៃនេះលក់កូនគេថាអញ្ចឹងងាប់អញ្ចឹងងាប់ថាបកងអន់ទៀតលក់អាប៉ុណ្ណឹងវិញមើលមកវិញហានផុសយូរហើយតែផុសឡែរវល់ធ្វើអាងទៅមើលស្រះមួយស៊ីមរៀបហើយផងណែតាន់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 អូបបបប៉ុណ្ណឹងឯងលក់តម្លៃ2000ឯងវាសប្បាយចិត្តបែបនេះភ្ញៀវមានប្រហែល10000ក្បាលអស់ហើយណែឃើញតាមទូរស័ព្ទមកទូរយីតាហ្នឹងមានទូរយីមើលទៅមានទូរយីបកងនេះយើងមើលដឹងមេឈ្មោះហ្នឹងអូនិយាយទៅអាងបងធ្វើមួយថ្ងៃពីរថ្ងៃបងឲ្យគេខាត់ម៉ាន់បាត់បាត់អាងអាងចាំបកងតើយើងខាត់ម៉ាន់បើមិនអញ្ចឹងទេបើយើងមិនខាត់ម៉ាន់ទេបកងវាវាបាត់ទឹកការប៉ះពាល់វាក៏មានច្រើនដូចជាកន្ទុយកន្ទុយវាឡើងពងពងដូចទឹកអីចឹងបងកន្ទុយឡើងពងពងអញ្ចឹងអាក្នុងទ្រូងបកងក៏វាស្អាតដែរអញ្ចឹងយើងត្រូវឲ្យគេខាត់ម៉ាន់ខាត់អីឲ្យទៅហើយក៏ត្រាំដាំជែកមួយអាទិត្យ5ថ្ងៃបើអាងនេះខ្ញុំត្រាំតែ4ថ្ងៃ5ថ្ងៃហើយទឹកខ្ញុំ4ថ្ងៃ5ថ្ងៃមិនតាន់ត្រាំកន្លះខែងាប់ទេអាងអាងចាំបកងខ្ញុំត្រាំតែ4 5ថ្ងៃយ៉ាងយូរបំផុតតែគេមានវិជាសាស្ត្រក្នុងការត្រាំបើយកចង់ដឹងតើទេមកសួរខ្ញុំទៅតាមលេខទូរស័ព្ទខ្ញុំបានខ្ញុំប្រាប់ត្រាំអាងគេមានវិធី5ខ្ញុំត្រាំតែ5ថ្ងៃខ្ញុំដាក់បកងទៅឃើញងាប់មួយក្បាលផងអឺប៉ុណ្ណេះមួយមរីធំធំធំជាងមរីដៃមើលភេទដឹងនេះមើលមេឈ្មោះមេឃើញនេះមេហេបហូននេះមេប្រហោង2ឃើញអត់នេះនេះនេះប្រហោងមេប្រហោង2ឃើញទេប៉ណ្ណឹងហើយមេទៀតមើលដឹងមេឈ្មោះហ្នឹងអឺលូមួយដាក់បានមួយក្បាលនិយាយទៅបើយើងដាក់កូនបើយើងចឹងពីទួយទៅធំមកលូក៏បានដល់ក្បាលតែថាបើយើងដាក់មេពូជយើងមើលទំហំមេពូជដូចគ្នាមេពូជធំក៏យើងដាក់បានតិច
អីចឹងថាបើមានពូជរឿងជតុងជតុងក៏ដាក់បានច្រើនអាឡូបងបាទជួយសួរបងបាទបងបាទបងអូអូបាទអូបានបងបរៀនបានមកអត់អីបងអត់លាក់ទេអារឿងហ្នឹងអឺនិយាយទៅបងចង់ចិញ្ចឹមបងចង់ចិញ្ចឹមថាទំហំអាងបងប៉ុណ្ណាហើយបាទខ្ញុំប្រាប់ពិនភាកបងថាត្រូវដាក់ប៉ុណ្ណេះប៉ុណ្ណេះចឹងយើងវាស់តាមទំហំអាងយើងមិនដាក់បកកោបតកើតអញធ្វើខ្ពស់ពីដីបងខ្ពស់6ទឹក7ទឹកនេះធ្វើដីបាទធ្វើអញ្ចឹងវាស្រួលក្នុងការភ្លៀងការអីក៏វាស្រួលដែរហើយណាមួយសัตว์អត់អីក៏វាពិបាកឡើងអញ្ចឹងពួកសัตว์ពួកអីចឹងអឺសម្រាប់មេពូជប្រម៉ែការ៉េយើងបានតែ10ក្បាលទេបងបាទជើងឡាតហ្នឹងចាក់ស៊ីម៉ងបាទហ្អទៅចាប់បាទបាទបាទដូចដូចចំណៃគ្រាប់បងចំណៃគ្រាប់ចំណៃអាសម្រិតរូបបងចំណៃគ្រាប់គ្រាប់មួយថ្ងៃស៊ីម្ដងស៊ីឲ្យច្រើនទេបាទអញ្ចឹងមកកងចំណេញច្រើនចំណេញត្រង់អាចំណេញនេះវាសិទ្ធិបាទហ្នឹងហើយហើយបាទអ្នកអ្នកខ្លះអ្នកខ្លះគេឆ្ងល់ទៅថឹងបកងមកយន្តទីតិចមិនធំអាហ្នឹងខ្ញុំមិនដឹងតសួរធម្មជាតិខ្ញុំក៏មិនដឹងដែរបើគេតម្រូវមកវាតម្រូវស្ទីប៉ុណ្ណឹងបាទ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 ទឹកដងចាំបានបងយើងត្រូវយកទឹកមកវាស់សិនបងអោបានបងនិយាយទៅបងត្រាំអាទឹកឲ្យអស់សះទៀតអូខ្ញុំត្រាំតែ5ថ្ងៃបងខ្ញុំខំមកញុំខ្ញុំប្រាប់វិធីត្រាំអាងលឿនបំផុតបាទទឹកដងហ៎បងទឹកអីក៏ចិញ្ចឹមបានបងសំខាន់គឺយើងវាស់ទឹកទឹកល្អក៏ធ្វើថ្លាបានហ៎បងបូមបានតែសំខាន់គឺយើងចង់ដឹងប្រភពទឹកហ្នឹងមកពីណាពីណែច្បាស់លាស់ហើយហើយណាមួយយើងមានក្នុងវិធីកំចាត់មេរោគហ្នឹងហើយគេហៅទឹកទឹកដងបុកហ្នឹងមែនហ៎បាទកាត់ទៅកាត់កាត់កាត់អញ្ចឹងប្រហែលខែបានលក់និយាយទៅថាបើអញ្ចឹងក្នុងស្រះយកទៅ4ខែអីបានលក់ហើយបងគីសាច់អាចសេរីមេពងបានទៀតណាអកូនលក់គ្រាប់បងបើដូចបងថ្មីថ្មីអញ្ចឹងខ្ញុំចង់ឲ្យបងចិញ្ចឹមអាកូននឹងត្រឹសត្រឹសដែលខ្ញុំពងតម្លៃសុទ្ធហ្នឹងវាល្អជាងខ្ញុំធ្លាប់យកអាទួយទួយឲ្យគេចិញ្ចឹមអាតម្លៃ2000 2500ទីសានហ្នឹងគេយកទៅងាប់គេចេះចិញ្ចឹមបងគឺខ្ញុំបើសម្រាប់ខ្ញុំកូនមកទឹកខ្ញុំចិញ្ចឹមខ្លួនអាកូនខ្ញុំពណ៌លក់នេះមួយរៀលហ្នឹងបងថោក4000ថ្មហើយបើប៉ាត់មិនរៀមដៃយើងមើលមើលឈ្មោះឃើញហ្នឹងអ
1ម៉ាឡានេះបងចិញ្ចឹមតរយៈពេល12ខែបងថា2ខែយ៉ាងយូរ2ខែកន្លះចុះបងអាចបានមេពូជបែបហ្នឹងសេរីមេពូជបានកងសាច់ក៏បានទៀតវាចំណេញពេលវេលាក្នុងការចិញ្ចឹមហើយបកងនេះយកទៅឃើញបកងបាទទុយទុយទៅហូចទុយមែនទេទីមិនចៃបងត្រាំអាងមានត្រាំតារំជែកមួយមុខទេបងមិនបាត់ស៊ីម៉ងបងគឺមានវិធីមួយមុខទៀតបងលីជាមួយគ្នាខាប់សាសឡូបងនិយាយបងបាទបាទអាងស៊ីម៉ងយើងមកកអត់3អត់ទៅហ៎ទៅសិនយោអូអត់ទេធ្វើអាងស៊ីម៉ងហើយបងត្រាំយកអីដើមជេយទឹកខ្វេត្រាំទៅហើយតបទៀតមើលវាសាបហើយបូមទឹកចូលផ្លុកនេះហៅគេបងគៀមត្រាំលីយ៉ាង5នាទីបោះចេញទេបងត្រាំទឹកអីបោះចេញហ៎បើថាម៉ែគៀមជិះហាមម៉ែគីម៉ែគៀមម៉ែគីម៉ែគីទៅណាបងបាទបាញ់ថាយកបាទបងហ្នឹងហើយចាំចាញ់មើលពុំសងហៅតម៉ែគីបាទបងមកបងអរគុណនឹងអាចខ្ញុំផ្ញើបានអោយបកងអរគុណជាងហើយបងគាត់មកធ្វើអាំងបកងអោយអើយមេពូចអើយមេពូចចាណាបានពងព្រះអង្គហើយព្រះអង្គត្រីបកាត់ពូចអើយត្រឹមតាបានរយ300 700ក្បាល700គូ700គូទេត្រៀមផលិតកូនខែនេះអាង3រួចមុនគេអាមុខនេះនិយាយទៅអ្នកណាដែលធ្លាប់ឃើញខ្ញុំឡាយសុតដឹងហើយអាងនេះធ្វើមុនគេឥឡូវរួចដាក់កងដាក់អីគាត់ថាមួយរយៈនេះអសតនេទេរវល់បាទបងបាទបងខ្ញុំផ្ញើឲ្យបងនិយាយទៅបើយើងធ្វើច្រើនក៏អស់ច្រើនដល់ទុនក្នុងការធ្វើបើធ្វើតិចអស់តិចយើងនិយាយកើតទេអាហ្នឹងលក្ខណៈក្នុងការធ្វើអាងហ្នឹងចំណាយប៉ុន្មានអីប៉ុន្មានម៉ូទ័រខ្យល់តែមួយមើលសយោអូឌីសែនហើយអាងចង់ចូល10 20ហ្នឹងអញ្ចឹងសំខាន់ណាស់ក្នុងការដើរសយោខ្យល់ហ្នឹងបើយើងដើរត្រូវខ្យល់ក៏វាចេញស្មើគ្នាគ្រប់អាងតែថាយើងដើរសយោឲ្យត្រូវទេសយោក៏វាអញ្ចឹងដែរអាអាអាចេញអត់ស្មើគ្នាទេក្បាលខ្យល់អីពួកអាសយោនេះយើងប្រើយកពេល5ខែ6ខែដូរចេញកុំទុកចោលទៀតណាពួកពេលខែវាយើងទុកយូរត្រាំទឹកទៅវាអាចចេញពួកជាតិជួជាតិអីមកអាចទៅប៉ះពាល់ប្រកងស្ថាប័នមកអាងដាក់បានប្រហែលគូ1ម៉ែការ៉េដាក់បាន4គូទៅ5គូបងអានេះអាខ្នាតធំខ្ញុំអត់ដែរលោកអស់ភៀវភៀវខ្លះគាត់ធ្លាប់មកគាត់ហាប់ឃើញអាបកងខ្ញុំអាមេពូខ្ញុំអត់ដែរខ្ញុំអត់ដែរបានលោកអស់គាត់មកសុំចែកខ្ញុំខ្ញុំអត់ដែរបានលោកឲ្យនេះឥឡូវលើកពីគៀនផ្ទះមកដាក់ខាងនេះវិញទៀតភៀវគាត់សុំចែកតែខ្ញុំអត់លោកឲ្យចង់បានអាមួយមួយខាំមួយពីរខាំងាយលោកបងខ្ញុំធ្វើអា3 1គីឡូតបានទៅទៀត
កុំឲ្យថាយើងចេះតែនិយាយត្រៀមអូនត្រៀមនឹងត្រៀមទៅអាងការ៉ាមេពងពងបានប្រហែល5 6សបុកហើយចាប់ដើមតតែថ្ងៃក្រៅពេកណាបងប្អូនណាដែលមានចំណាប់អារម្មណ៍ចង់ចិញ្ចឹមបកងពូជអូស្ត្រាលីហើយអាចទំនាក់ទំនងខ្ញុំបានអត់ចេះចិញ្ចឹមក៏ខាងខ្ញុំបង្រៀនជូនដែរបងអត់គិតថ្លៃទេបងបរិយាក្នុងការចិញ្ចឹមបរិយាចង់ធ្វើអាងមិនអាចមកប្រឹក្សាបានវិធីធ្វើអាងចិញ្ចឹមបកងវិធីដើរសយោប្រហូតទឹកប្រហូតអូសែននេះបានអស់ណាអញ្ចឹងប៉ុណ្ណឹងបងប្អូនជម្រាបលាទាំងអស់គ្នាបាយបាយ